នៅតាមវត្តអារាមពីព្រោះនៅកម្មវិធីសិក្សារបស់រដ្ឋាភិបាលហ្នឹង
miền ca bằng riêng sau cái mai đấy dân tự nhiên sao Việt Nam chẳng dân chơi sâu thối rồi sao riêng là tam bột rồi xong chơi bằng riêng à lấy xong bây riêng là tam bột nó có miền ca tiếp sủng cột chả là mà ai bà nhà mới tiếp cứ riêng bà nhà sát na nó cứ tha rồi xong là mình miền sài bị cuốn cuốn nông ca tu miền bắc chơi bò rồi cuối kinh sủng ngặt cái một tam sập ca nó pin bột nè. Được chứ nè, miền này thì kinh sầm ngắt nên chắc mai đây bị bùa thả bờ sông nên có nơi bề đài từ chơi chơi chụp mui nâng bút tờ bờ sát nên có bị sạc mai từ mưa mốc mưa cởi bị bụi cái khai dương thứ sự cam kiệp ấy để bắt bò từ nhiều bài rồi ta bị bả cho nên bị bả nó chắc ít chút ngon ơi đường bắt tọt một tiết cái đường sự tích sát na nó cứ bay ha bị bắt nông ca chụp riêng sẽ tệ. Được chứ này bà tìm mùi bị chạy làng vinh tìm mùi cứ tha xông áo lục Joe Biden bị tự tiết sản ác kích nơi bà tìm Việt Nam nâng áo chui ổn ra cung đọc lên sẽ cảm ơn chung khám ai cao buồn nét để Việt Nam chấp tìm bì ở miền sử thị sở rây phía phần này chung nửa sạch sản á hay tìm bấy áo phư chung rướn bà chìa bà rớt khám ai cam bà chìa cao nâng làng vinh ta hết ấy có xâm khăn bà lê ta bà tam phơi ca ta bà tìm Việt Nam nâng rộp sẽ thể tệ phơi chùm rươn chun chít khmai cào nâng bẩm màn hay cá bứt nâng bẩm màn đọc bây giờ chúng đặt sầm nôn tới cái nhạc mồm bà mình trai nơi sẽ tạo bị miến nâng bà thông thống cái ta hát với bà nè anh vô riêng nó kia ọt chập lực sắp bà khi ông có chập ở rộm đại hát ấy có trai bà nhà chùm rươn nâng có cú ơi chập ở rộm ở lại tệ tốn tư chỉ vật rôn nơi bọc khmai cào nơi tự đầy cam chơi cào ca chùm rươn chí bà rốt nơi xạo rộm đích nơi bà tiê lúc sửa đấy chuyên lớn việc mình tham rồi bị rồi trầm trễ và tai chẳng hỏi nó tung bảy sập tới cả sập bị rồi này chỉ chỉ đây và cả head count cái thằng rồi trong này nơi cam chưa có miền khơi nhà cả đa trong rồi cái ta Việt Nam cho nó vay là ta bao cầm nát vô thêm đâu cầm nát vô thôi còn chẳng tới cầm ai cầm cái cầm nát vô thằng cầm ai cầm miền bắc mà nè nơi không hai chia phẩm bảy sai mình đó mình đang mà liên phong mà khi em sống ba vùng cái chọn thì ba khi em liên nơi vị trí lại Andra TV ปีชนำปอมบุญหกสับปอมบุญเติมปอมบุญหอยจัดสับปรามหกปอมบุญเติมจัดสับปรามบ้างบ้างเป็นยมเรียนนักการการปฏิทินการประยินกรรมน้องการเรียนประวัติศาสตร์น้องภูมิศาสตร์น้องเกณฑ์ใหญ่แต่โตนตระเรื่องไปเจอประวัติขมายในประเทศกัมพูชีเมียนปมปนเลยเนี่ยบ้างหรือเบียงหกปอมบุญจัดสับนั่นนะบ้างในขนมสระปฏิทินจากกัมพูชีบ้างบ้างให้รูปปอมบุญเกี่ยงเกี่ยท่าใบจองดังท่าขมายในกัมพูชีกลางประมาณขมายในตักใดไทยบ่าบ่าตักใดยังนั้นบ่าคือถ้าทำไมในการจัดกร้องจำนวนประหารใบเลียนปรามสายเนี่ยบ่าบ่านั้นหรือเบียงเขาชั่งประเมินหกมูลได้จัดสรรห้าสิบชั่งมูลบ่าบ่าให้ในประเทศไทยก็หรือเบียงไปจะใบเลียนปรามสายเนี่ยยังจำดำใบไอ้สูรจำคือถ้าทำไมสุรินจำตบบนนั้นโบกจมูกทำไมการจัดกร้องบ่าสมานทำไมสับทำไมบ่าดูชนะปีห้าสิบชั่งมูลนั้นเวียนมาดมเชียงใบเลียนแต่ไทยเสียบตาเลยนั่งห้าสิบชั่งกลายมาเนื่องเวียดนามโบกตะเคยมาดมจิตมันเลียนบัตรน่ะอันนั้นเองจะยังดักเจอสำนวนประจักษ์ตัวมันตรีกระทำไปบ้างในประเทศกัมพูชีปีชั่งปมบุญจัดสับตัวจัดสับเปียมสมัยปลายปุษาระบอกไม้กับอ้อมนั่งบ่าสลับจิตกลางตะโกนจังมันสลับไปจะใบเลียนกันละบ่าบ่ามันรอสับไงนี่ห้าสิบชั่งได้นั่งไปเจอประวัติในกัมพูชีนั่งดับปมวยเลียนดับปมวยเลียนนั่งโบกต่างจันยูนจะเสียยูนนั่นเองประเทศไม้ก็ปนนั่งจำนายในเวียดนามเองก็ใบมันลอยเลียนน้องเปียเลยนี่บ่าไปเชียร์ปูรัดบ่เวียดนามไอกาสำหรับหลังเกลในในคำจีกราวิมันจะเราเดินในศอกขมายตีหายไปขมายเบื้องบานจนนู่นแต่ได้เจ้าไม่ก็ทอยเจ้ามาโกมิ่งบ่าให้เบื้องยัยท้าจังเลยจนพิคลุนขมายกองรถมาศอกแก่ติดมือข้อพีจนพิคลุนเวียดนามใต้จนนบัตนะกิสูงมาขยมพิยมแบบตาเรื่องสำคัญคือท่ารัฐบาลเวียดนามตระกาจำนวนอภิวัตในตามจุดบัตรปีองการสหประชาชาติปีตุนยาเกี่ยวกับพบโลกทางตะวันแบงปีองการรูปยุทธันรูปยุทธบันอันตรายทางอินเตอร์เนชั่นแนลมอนเตอรีฟอนไอเอ็มเอฟมาไอองการอันตรายตัวนั้นสถิติก็คือถ้ากิจวัตรจากประเทศกาสำหรับเนี่ยสราวจีดูเซนเซนั่งจีรุงตำเตยการปล่อยจำนวนตามนั้นไปปัจจัยองการจังประมาณผมเนื้อโยสแต่แต่นั่งปีเราท้าไปบาลเวียดนามบ่าไอเราท้าไปบาลเวียดนามบันบานหัวขมายกระลอมตีไอกิซูมที่ท้าตาวิปักบอลเลยย่อมท้าจมลุยในเมานั่งสมัยช่วยกาปีวอดในอัมพิธีสีบอลนั่งคือท้าขมายกระลอมติดลุยเมาคางดับบอลขมายกระลอมติด
ទៅខាងវៀតណាមច្រើនអញ្ចឹងទៅខ្វះខ្វះខាតនៅការផ្នែកសិក្សាអធិការជាតិផ្នែកសុខាភិបាលផ្នែករៀនសូត្រជំនួយផ្សេងទៅតាមអភិវឌ្ឍជនបទខ្មែរក្រោមមិនបានគ្រប់គ្រាន់ទេគឺគេបំបត្តិផ្នែកអន្តរជាតិយកលេងទៅជួយខាងប្រជាពលរដ្ឋវៀតណាមទៅវិញបាទអាហ្នឹងឯងបញ្ហាដូច្នេះបញ្ហាសំខាន់នៅពេលដែលវៀតណាមប្រទេសវៀតណាមកំណត់ថាពលរដ្ឋខ្មែរក្រោមនឹងជនជាតិដើមខ្មែរក្រោមនឹងមានចំនួនតិចនឹងគឺដើម្បីហេតុផលទី1គឺដើម្បីមិនផ្ដាល់ជំនួយអភិវឌ្ឍដល់ជនជាតិដើមរបស់យើងនឹងឯងតើអាចមានផែនផលនយោបាយអីដទៃទៀតទេបាទទី2ក្នុងផ្នែកនយោបាយរដ្ឋាភិបាលវៀតណាមថាខ្មែរក្រោមមិនមែនជាជនជាតិដើមម្ចាស់កំណើតស្រុកទេយើងប្រៀបបាននឹងជនអន្តោប្រវេសន៍ដែលរត់ទៅនៅស្រុកយូនទៅវិញទេបាទតោះអញ្ចឹងទៅខ្ញុំប្រាប់ថាយើងជាជនជាតិដើមនៅមុនគេបាទហើយការដេញបន្ថយចំនួនឲ្យតិចហ្នឹងដើម្បីកុំឲ្យគេចាប់អារម្មណ៍ពីរឿងខ្មែរក្រោមកាលណាច្រើនទៅធ្វើឲ្យគេចាប់អារម្មណ៍បាទចំពោះលោកវិញខ្ញុំយល់ពីបញ្ហានយោបាយពីបញ្ហាជំនួយអភិវឌ្ឍន៍ឯនោះក៏ប៉ុន្តែចំពោះលោកវិញនៅពេលដែលរដ្ឋាភិបាលវៀតណាមថាមកដល់ពេលនេះមានជនជាតិខ្មែរមានតែប្រមាណ840000នាក់មិនដល់1លានផងហើយបើតាមលោកប្រាក់សេរីវុឌ្ឍឲ្យដឹងនឹងថាតាំងពី50ឆ្នាំមុនមេះតាំងពីលោករៀននៅអន្តរជាតិ TV ម្លេះនឹងថាមានដល់តែម្ដុំជាង3លានជិត4លាននោះចុះឥឡូវ50ឆ្នាំក្រោយមកបើលោកប៉ាន់ស្មានតាមការប៉ាន់ស្មានរបស់លោកឬមួយតាមការស្រាវជ្រាវឯករាជ្យផ្សេងផ្សេងនឹងថាចំនួនពលរដ្ឋខ្មែរក្រោមនឹងមានប្រមាណដែរយើងស្មានឲ្យទាបបំផុតនឹងប្រហែលជា7ទៅ8លាននាក់បាទបាទ7ទៅ8លាននាក់បាទបាទអរគុណដូច្នេះនេះជាបញ្ហាទី3ដែលលោកបានទៅរៀបរាប់ជំរាបជូនអ្នកមុខអ្នកការនៅសេតវិមានពីម្សិលមិញទី1ក៏បញ្ជាក់ឡើងវិញឲ្យដោះលែងសកម្មជនខ្មែរក្រោមដែលអាជ្ញាធរវៀតណាមចាប់ទី2ទៀតឲ្យមានផ្ដាល់សេរីភាពក្នុងជំនឿសាសនាទី3ឲ្យពិនិត្យមើលជំរឿនចំនួនរបស់ពលរដ្ឋខ្មែរក្រោមចុះមានចំនួនបញ្ហាអីទៀតលោករៀបរាប់ថាមាន6ចំណុចដែលលោកបានជំរាបខ្ញុំសូមបន្ថែមពីសំណួរទី1បន្តិចបាទបាទបាទរឿងសកម្មជន4នាក់ហ្នឹងបាទក្រោយពីសុំឲ្យគេជួយដោះលែងមកនោះខ្ញុំបានប្រាប់ថាក្នុងចំណោម4នាក់មាន2នាក់គឺលោកតូវ៉ាងជឿងនិងលោកថាច់គឹងត្រូវបានក្រសួងការបរទេសសហរដ្ឋអាមេរិកដែលយើងពឹងពាក់ឲ្យទៅជួយនោះគេហោះទៅប្រទេសវៀតណាមហើយគេបានអញ្ជើញអ្នកទាំង2នាក់ហ្នឹងមកជួប4នាក់ហើយ2នាក់ជាប់គុកនឹងបាទហើយមកជួបនៅស្ថានកុងស៊ុលអាមេរិកនៅទីក្រុងព្រីនគរបាទបាទហើយឥឡូវនេះនឹងជាប់គុកតើរដ្ឋាភិបាលម្ល៉េះតាមគិតយ៉ាងម៉េចពីពលរដ្ឋាភិបាលវៀតណាមគេថាគេជាមនុស្សរដ្ឋាភិបាលត្រឹមត្រូវពួកគេជាសមាជិកបច្ចុប្បន្ននេះរបស់អង្គការសហប្រជាជាតិទទួលបន្ទុកខាងផ្នែកសិទ្ធិមនុស្សថា United Nations Human Rights Council បាទនៅទីក្រុងហ្សឺណែវប្រទេសស្វីសរយៈពេល2ឆ្នាំ2023ទៅ2024ហើយសម្រាប់ជួយការពារសិទ្ធិពលរដ្ឋក្នុងអង្គការហ្នឹងបាទពលរដ្ឋហើយចូលខ្លួនឯងអង្គុយលើកៅអីអាសនៈហ្នឹងហើយធ្វើបលិះផងទៅចោលផងចាប់នេះញាត់គុកចាំនេះសូមអរថាបានអាមេរិកសាររឿងអំពីអាសនៈរបស់វៀតណាមនៅក្នុងអង្គការសហជាតិទទួលបន្ទុកខាងផ្នែកសិទ្ធិមនុស្សហ្នឹងបាទបាទរឿងហ្នឹងហើយខ្ញុំបកមកក្រោយវិញបាទបាទគឺរឿងសំណួរទី4គឺបញ្ហាការប្រែប្រួលធាតុអាកាសអាត្រា climate change បាទហ្នឹងដែលរដ្ឋាភិបាលអាមេរិកកំពុងចាប់អារម្មណ៍យ៉ាងខ្លាំងក្នុងពេលប្រជុំហ្នឹងខ្ញុំថារឿងបញ្ហាហ្នឹងរឿងមួយជារឿងធម្មជាតិតកកនៅពលកងជើងពលត្បូងវាលាយមកវាធ្វើឲ្យលិចនៅតាមតំបន់ទៀតនៅជុំវិញពិភពលោកតំបន់កម្ពុជាក្រោមវានៅជិតឈូងសមុទ្រចិនដែរបាទតោះអញ្ចឹងវាលិចដីនឹងត្រូវលិចទឹកអានឹងទី1បញ្ហាទី2បញ្ហារាំងហួតធ្វើឲ្យខ្វះទឹកអញ្ចឹងទឹកទន្លេមេគង្គដែលហូរចុះមកក្នុងឈូងសមុទ្រចិនហ្នឹងវាតិចជាងធម្មតាដល់តិចជាងធម្មតាការរាំងហួតធ្វើឲ្យប៉ះពាល់ជីវភាពធ្វើស្រែចម្ការព្រួយខ្មែរក្រោម 90% ជាអ្នកកសិករទី2ដោយសារតកនៅពលជើងពលត្បូងវាលិចមកវាលិចទាំងអស់នៅចំបន់ទៀតនៅជុំវិញពលលោកប៉ុន្តែតំបន់ធ្វើស្រែខ្មែរក្រោមលើទឹកវាចាប់តែឡើងមកអាទឹកសមុទ្រនេះទឹកសមុទ្រឡើងអាទឹកសាបវាទៀតអញ្ចឹងទៅអាទឹកសមុទ្រលិចមកដីធ្វើស្រែទៀតម្មមលិចអស់ប្រៃខូចដីទី1ទី2ខ្មែរក្រោមពីដើមទឹកដូចថាទឹកតាមដងអូក្បែរទាំងតាមមាត់ស្ទឹងឥឡូវនៅតំបន់ខ្លះដែលទំនាបមែនតើត្រូវអុំទូកឡើងទៅលើទឹកពីលើទៀតដើម្បីកុំឲ្យផុតពីអាទឹកប្រៃដែលវាលិចចូលសមុទ្រដើម្បីយកទឹកមកប្រើបញ្ហានឹងហើយបញ្ហាដែលប្រាប់ព្រោះធារកាគឺថាទី1វាប៉ះពាល់ជីវភាពខ្មែរក្រមយ៉ាងខ្លាំងធ្វើឲ្យខ្មែរក្រមបញ្ហាធ្វើកសិកម្មមិនសូវបានទី2រដ្ឋាភិបាលវៀតណាមនោះ
គេជំរឿអាជំរុញប្រជាពលរដ្ឋឲ្យធ្វើស្រែមួយឆ្នាំ3ដងដើម្បីបញ្ជូនស្រូវអញ្ចឹងវៀតណាមពីដើមជាប្រទេសក្ររបាយទូទានឥឡូវវៀតណាមទៅជាប្រទេសទី1ឬមួយចុងក្រោយទី2ក្រៅពីប្រទេសថៃក្នុងការនាំស្រូវចេញទៅលោកបរទេសហើយខ្មែរក្រមនៅក្នុងតំបន់កសិកម្មដ៏ធំនោះគ្មានបាយទទួលទានហើយការប្រើជីគីមីដើម្បីធ្វើស្រែបាន3ដងក្នុងមួយឆ្នាំនោះវាប៉ះពាល់ទៅដល់សុខភាពទឹកឥឡូវគ្មានត្រីគ្មានកពឹសគ្មានសំបីតែឆ្លងរួមបានផងបាទប្រៃដីនោះជាតិគីមីនឹងវាទៅធ្វើទុកបុកម្នេញបើខ្មែរក្រមដួសទឹកមកប្រើទៀតប៉ះពាល់ដល់សុខភាពបាទអានឹងបញ្ហាធាតុអាកាសប្រែប្រួលនឹងប្រែប្រួលនឹងហើយទី4ដែលយើងទី5បាទទី5គឺរឿងបញ្ហារឹបអូសយកដីស្រែចម្ការរបស់បងខ្មែរក្រមដូចខ្ញុំជម្រាបលោកអញ្ចឹងថាខ្មែរក្រម 80-90% ជាកសិករធ្វើស្រែចម្ការរាប់ពាន់ឆ្នាំហើយដោយសាររបបកុម្មុយនីសវៀតណាមគេថាដីនៅប្រទេសវៀតណាមមិនមែនជាកម្មសិទ្ធិឯកជនជារបស់បកកុម្មុយនីសវៀតណាមដល់អញ្ចឹងដោយសារគេយកអាមជ្ឈបាយនោះគេចង់ដកប្រមូលយកដីស្រែខ្មែរគេថារដ្ឋត្រូវការគេអូសទៅជុងការរដ្ឋមិនមែនត្រូវការខ្លួនឯងយកទៅលក់ឲ្យវិនិច្ឆ័យទុនបរទេសដែលគេត្រូវការសង់រោងចក្រសង់អីនោះអត់មានឲ្យជំនួយទៅខ្មែរក្រៅខ្ញុំថាជាការរំលោភសិទ្ធិមនុស្សហើយក្រៅពីរឿងយកនោះយកដីស្រែនោះខ្មែរក្រៅដល់ខ្វះដីស្រែស្រែចម្ការធាតុអាកាសផ្លាស់ប្ដូរផងគ្នាត្រូវរត់ទៅតាមទីក្រុងទៅធ្វើការនៅតាមរោងចក្ររោងចក្រមិនមែនការធំៗគឺថាតាការងារនឹងប្រាក់ថោកបំផុតដើម្បីរស់ដល់ការទៅធ្វើការនៅទីក្រុងនឹងមានបញ្ហាមួយទៀតគឺតាក់ទងទៅនឹងគេហៅថាសហជីពកម្មករបាទខ្មែរក្រមគឺសតិរៀបចំជាអង្គការសហជីពកម្មករថា Organized Labor Union បាទដែលសង្គមការសហជីពអនុញ្ញាតទេអញ្ចឹងមានវិបត្តិចំពោះខ្មែរក្រមទី1ធម្មតាការជិះជាន់នៅតាមការងារនោះវាមានទាំងស្ត្រីមានផ្ទៃពោះឬមួយការសុំជប់សម្រាប់ពិធីបុណ្យចូលឆ្នាំខ្មែរឬបុណ្យភ្ជុំបិណ្ឌខ្មែរក្រមមិនបានជប់នេះគេឲ្យជប់ទៅចូលឆ្នាំយូននេះយើងទៅមានសិទ្ធិទាំងបន់ចូលឆ្នាំខ្មែរតោះអញ្ចឹងហើយដូច្នេះការដែលគៀបសង្កត់ហ្នឹងគឺថាគៀបសង្កត់រើសអើងពូជសាសន៍តែម្ដងបាទបាទហើយអញ្ចឹងទៅយើងសូមឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកពេលលោកជូបៃដិនទៅហ្នឹងជំរុញឲ្យវៀតណាមអនុញ្ញាតឲ្យខ្មែរក្រមដែលជាកម្មករនោះរៀបចំជាសហជីពកម្មករដើម្បីការពារសិទ្ធិអ្នកធ្វើការហ្នឹងគ្នាឈឺទៅជូរោងចក្រហ្នឹងអត់មានសហជីពដើម្បីគ្រប់គ្រងការពារសិទ្ធិកម្មករជារួមនេះទេហេតុអីចាំបាច់ត្រូវមានសហជីពការពារសិទ្ធិពលកម្មករពលករនឹងជាជនជាតិខ្មែរក្រៅបាទពីព្រួយការលំបាកវេទនាក្នុងកិច្ចការងារហ្នឹងគ្មានអ្នកណាដឹងឮយើងទេទី1ទី2សកម្មជនខ្មែរក្រៅនឹងតវ៉ាទាមទារសេរីភាពក្នុងការគេជិះជាន់ធ្វើបាបរឿងដីស្រែចម្ការហ្នឹងពេលដែលរដ្ឋាភិបាលវៀតណាមចាប់ទៅឃុំឃាំងចាញ់ពីគុកមកវិញមករកការងារមិនបានធ្វើទេបាទបងទៅគ្នាអត់មានការធ្វើដើម្បីគៀបសង្កត់ការរស់នៅនឹងហើយខ្ញុំយល់អញ្ចឹងមាន6ចំណុចហ្នឹងបាទ6ចំណុចបាទបាទបាទដូច្នេះសង្ខេបឡើងវិញគឺថាលោកបានទៅជម្រាបអ្នកមុខអ្នកការនៅសេតវិមានពេលដែលលោកធានាធិបតីជូបៃដិនទៅទស្សនកិច្ចនៅប្រទេសវៀតណាមនឹងទី1សូមឲ្យជួយមើលដល់សកម្មជនដែល4នាក់ដែលអាជ្ញាធរវៀតណាមចាប់ខ្លួនទី2ទៀតឲ្យពិនិត្យមើលសិទ្ធិសេរីភាពក្នុងការគោរពប្រតិបត្តិពុទ្ធសាសនាហើយទី3នឹងសូមឲ្យគេមើលជំរឿនបុរដ្ឋខ្មែរក្រោមទី4នឹងចង់ឲ្យគេជួយមើលអំពីរឿងសិទ្ធិរបស់កម្មករមិនចឹងទេសិទ្ធិកម្មករសិទ្ធិហើយនឹងសិទ្ធិដីធ្លីអីជាដើមចុះអ្នកដែលចូលរួមដតីទៀតយើងមានពេលប្រហែលជាម្ដុំមួយនាទីទេខ្លីណាស់លោកប្រាក់សេរីវុឌ្ឍអ្នកចូលរួមដតីទៀតដែលមិនមែនជាខ្មែរនឹងតើគេមានអ្វីដែលជាការព្រួយបារម្ភរបស់គេដើម្បីបញ្ជូនទៅលោកជូបៃដិនដែរមានពួកស្បៃសរខ្លះគេតំណាងអង្គការ NGO ហ្នឹងហើយខាងបងប្អូនវៀតណាមហ្នឹងក៏គេមានគ្នាគេ8 9ណាស់បាទបាទសត្វមេមេហ្នឹងគេមកគេនិយាយអារឿងការគៀបសង្កត់សេរីភាពអាហ្នឹងមកចំណាយទី2គេនិយាយពីរឿងបញ្ហាសន្តិសុខរវាងប្រទេសចិននិងវៀតណាមទាំងបាទមានការគៀបសង្កត់ប៉ុណ្្នឹងរឿងពួកគេយើងចាប់ដាក់ចុះតើអ្នកមុខអ្នកការនៅសេតវិមាននឹងយកចិត្តទុកដាក់ទេហើយគេមានការសន្យាថាគេនឹងនាំពំនាំយកការកង្វល់ឬមួយសំណូមពររបស់លោកប្រាក់សេរីវុឌ្ឍនឹងដើម្បីទៅទិជាជាមួយនឹងអាជ្ញាធរវៀតណាមដែរទេបាទគេថាពេលដែលគេធ្វើដំណើរទៅជាមួយលោកនាយករដ្ឋមន្ត្រីជូបៃដិនហ្នឹងគេនឹងអ្វីដែលយើងស្នើហ្នឹងគេទៅយកជូនទៅលោកប្រធានដីក
còn thay kia mình hiện son này ra thà ban sầm lại mình sầm lại thế បាទបាទដឹកជ្រែកខ្ញុំបាទសូមអរគុណលោកប្រាក់សេវរិសេរីវុឌ្ឍដែលមានញឹកឡើងកប៉ាល់ហោះពីកាលីហ្វ័រញ៉ាជួលទៅវៃហៅហើយចេញមកវិញទាំងវ៉ាលីទាំងអីផងជួលក្នុងវត្ថុផ្សាយរបស់អាស៊ីសេរីសូមឲ្យលោកវិលត្រឡប់ទៅរដ្ឋកាលីហ្វ័រញ៉ាវិញបានជោគជ័យហើយសង្ឃឹមថាសំណួរពរបស់លោកទាំង6 7នេះក្រុមមន្ត្រីរបស់សហរដ្ឋអាមេរិកដឹកនាំដោយលោកជូបៃដិននឹងទៅជួយគ្នាជាមួយនឹងសមាភិកគីគឺប្រទេសវៀត